Okay ហ្នឹងហើយគឺថាវ័យនេះគេមិនហៅថាវ័យដូរពណ៌សក់ដើម្បីស្អាតអីណាគេហៅថាវ័យដូរពណ៌សក់ដើម្បីបំបត្តិស្កូវចាគឺថាអូយដល់វ័យនឹងមួយចានេះគឺជាលើកដំបូងហើយដែលខ្ញុំលាបពណ៌សក់ដើម្បីបំបត្តិស្កូវគឺថាខ្ញុំចាប់ផ្ដើមមានស្កូវច្រើនមែនតើអ្នកបើថាខ្ញុំថាបើនិយាយថាអូស្កូវស្កូវ stress មែន no stress វាវាតិចតួច stress stress តិចតួចប៉ុន្តែខ្ញុំមិនដឹងថាហេតុអីបានជាមួយរយៈនេះមានអារម្មណ៍ថាខ្ញុំស្កើច្រើនមែនតើក៏មកដូរពណ៌សក់ okay ប៉ុន្តែពីយើងដូរពណ៌សក់ហើយគឺថា clean មែនតើដោយសារតែថ្ងៃហ្នឹងបានខ្ញុំបានណាត់អឺណាត់អឺជាងដោយសារខ្ញុំណាត់ជាងពេលព្រឹកដោយសារតាខ្ញុំដឹងហើយថាខ្ញុំមានកូនតូចខ្ញុំមិនងាយនឹងបានទៅអឺ ទៅណាបានលឿនទេ okay ហ្នឹងហើយថ្ងៃហ្នឹងដោយសារបងប្រុសខ្ញុំត្រូវនៅផ្ទះមើលក្មួយហើយគ្រួសារខ្ញុំទៅធ្វើការហើយកូនកូនខ្ញុំទៅរៀន okay ខ្ញុំក៏ឆ្លៀតមកគឺថាដូរពណ៌សក់ហើយគឺថាលាបបញ្ចោនិយាយទៅក្នុងនាមជាស្ត្រីមេផ្ទះចាអ្នកណាខ្លះដែរថាឆ្លៀតមែនតម្រាំឆ្លៀតបានតិចតួចមកធ្វើដើម្បីខ្លួនឯងខ្លះអញ្ចឹងណានិយាយហើយបើនិយាយថាយ៉ាហើយបើថាអត់បានមកនិយាយមិន stress លើដើមមូលហេតុអីមានអារម្មណ៍ថាយាយយើងធ្វើគ្រប់បែបយ៉ាងយើងហត់ច្រើនមែនតើយើងលះបង់ច្រើនមែនតើអញ្ចឹងគាត់ថាយើងធ្វើដើម្បីខ្លួនឯងខ្លះវាមិនធ្វើដើម្បីទៅណាធ្វើដើម្បីខ្លួនឯង okay អ្វីដែលសំខាន់គឺថា baby គាត់ថាអូយស្អាតមែនតើពណ៌ហ្នឹងហ្នឹងហើយក៏ប៉ុន្តែតាមត្រូវគឺខ្ញុំមិនមែនស្រឡាញ់ពណ៌ហ្នឹងទេខ្ញុំស្រឡាញ់ពណ៌បែកបែកប្រផេះប៉ុន្តែដោយសារតែសក់របស់ខ្ញុំនិយាយទៅនិយាយឲ្យអស់ទៅសក់របស់ខ្ញុំខ្ញុំស្រឡាញ់ពណ៌ខ្លាំងបំផុតគឺពណ៌ខ្មៅខ្ញុំស្រឡាញ់ខ្លាំងបំផុតប៉ុន្តែវ័យខ្ញុំមានស្កូវអញ្ចឹងខ្ញុំមិនអាចនៅទុកសក់ខ្ញុំពណ៌ខ្មៅឬក៏លាបពណ៌ខ្មៅធម្មជាតិបានទេដោយសារតែពេលដែលខ្ញុំលាបពណ៌ខ្មៅឬក៏ដាក់ខ្មៅធម្មជាតិអឺនៅពេលដែលស្កូវដុះមកគឺឃើញច្បាស់មែនតើអញ្ចឹងខ្ញុំត្រូវលាបពណ៌នេះដើម្បីប្លំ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 ជាមួយស្កូវអញ្ចឹងណាត្បូងខ្ញុំឡើងភ្ញាក់ផ្អើលតែភ្ញាក់ផ្អើលរឿងអីដោយសារតាពេលដែលលាបឲ្យឃើញស្កូវនៅលើគោកតែប៉ុន្តែវាមិនមែនថានៅច្បាស់ដូចសក់ពណ៌ខ្មៅណាវាគេហៅថាមិនគេហៅថាបន្លំមួយស្កូវយ៉ាពណ៌ហ្នឹងគេហៅពណ៌បន្លំមួយស្កូវវាមិនមែនដូចពណ៌ខ្មៅពណ៌សដឹងហើយថាពណ៌ខ្មៅពណ៌សគឺពណ៌សនៅលើគោកតែម្ដងចាគឺថាពេលហ្នឹងខ្ញុំអឺលាបសក់ហើយក៏ហូបអីហើយហើយក៏ធ្វើចកធ្វើអីចឹងណាគឺថាអូយ thank you so much, I love it. Okay អូយស្រឡាញ់ពណ៌សក់ហ្នឹងមែនតើលើកទី1ឯងដែលញ៉ាំខ្ញុំលាបពណ៌សក់ប្រវត្តិស្កូវលើកដំបូងបំផុតទៅថោដងយើងធ្លាប់តែលាបពណ៌អូយដល់ពណ៌ណាដែលសមនឹងមុខរបស់យើងហើយពណ៌ណាដែលយើងជា favorite របស់មនុស្សស្រីដែរណាអូយពណ៌អីគេលាក់ខ្ជូតខ្ជូតចឹងណាឥឡូវគេថាគេលែងខ្ជូតទេចាគឺថាសាមជាងហើយគេថាលាបពណ៌បបាត់ស្កូវយ៉ាមិនមែនលាបពណ៌ដើម្បីឲ្យអីណាឃើញស្រស់ស្អាតឃើញអីណាណីទៀតទេចាតែថាថាអជាងគាត់មើលទៅមុខមុខយើងដែរមើលថាអូអាយុយើងប៉ុណ្ណឹងអីក៏យើងប៉ុណ្ណឹងយើងអាចលាបពណ៌ណាមើលទៅកុំឲ្យចាស់ខ្លាំងអញ្ចឹងណា okay អរគុណច្រើនសេចក្តីសុខហើយឆ្ងាញ់ទៀត។